សេចក្តីជូនដំណឹងស្តីពីស្ថានភាពធាតុអាកាសចាប់ពីថ្ងៃទី26ខែតុលាដល់ថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2022ត្រនងសម្ពាធខ្ពស់ពីភាគខាងជើងប្រទេសចិនបានលាតសន្ធឹងចុះមកក្រោមលើប្រទេសកម្ពុជាប្រសពនឹងសម្ពាធទាបពីសមុទ្រចិនខាងត្បូងទន្ទឹមនោះខ្យល់ក៏បានបដូរទិសជាបណ្ដាបណ្ដាលក្ខណៈបែបនេះនឹងធ្វើឲ្យ1. តំបន់ទំនាបកណ្ដាលសីតុណ្ហភាពអបបរមាមានពី22ទៅ24អង្សាសេសីតុណ្ហភាពអតិបរមាមានពី29ទៅ31អង្សាសេបណ្ដាខេត្តរាជធានីផ្នែកខាងក្រោមនឹងអាចមានភ្លៀងក្នុងកម្រិតតិចទៅមធ្យមក្នុងនោះផ្នែកខ្លះអាចមានភ្លៀងធ្លាក់បង្គួរដែរលើលាយឡំទៅដោយផ្គររន្ទះ2. តំបន់ខ្ពង់រាបសីតុណ្ហភាពអបបរមាមានពី21ទៅ23អង្សាសេសីតុណ្ហភាពអតិបរមាមានពី29ទៅ31អង្សាសេនឹងអាចមានភ្លៀងក្នុងកម្រិតពីខ្សោយទៅមធ្យមលាយឡំទៅដោយផ្គររន្ទះ3តំបន់មាត់សមុទ្រសីតុណ្ហភាពអបបរមាមានពី22ទៅ24អង្សាសេសីតុណ្ហភាពអតិបរមាមានពី29ទៅ31អង្សាសេនឹងអាចមានភ្លៀងក្នុងកម្រិតពីខ្សោយទៅមធ្យមលាយឡំទៅដោយផ្គររន្ទះអាស្រ័យដោយបានជម្រាបជូនខាងលើនេះសូមសាធារណជនជ្រាបជាព័ត៌មាន។